ខ pues er. ្ញុំរៀបសួរប្រិយមិត្តទាំងគ្នាថ្ងៃនេះចង់ផ្លាស់ប្តូរបរិយាកាសមកសង្ខេបរឿងខ្មោចវិញព្រោះអត់មានប្រិយមិត្តផ្ញើរឿងខ្មោចឲ្យធ្វើទៀតនោះទេរឿងនេះមានចំណងជើងថាកោះខ្មោចស៊ីមនុស្សផ្ដើមដំបូងនៃសាច់រឿងគឺយើងឃើញមានតន្ត្រីករមួយក្រុមកំពុងតែរំច្រៀងសប្បាយជាមួយនឹងប្រិយមិត្តនៅលើឆាកខនសឺតមួយនៅអជុនបុត្រកំពុងតែសប្បាយ ស្រាប់តែដាច់ភ្លើងបាត់ហើយប្រិយមិត្តទាំងនោះស្រាប់តែបាត់អស់រលិញគឺឃើញមានតែនៅក្នុងកាមេរ៉ាប៉ុណ្ណោះព្រោះអីពួកគេគឺជាខ្មោចមិនចាំយូរឡើយម្នាក់ម្នាក់នាំគ្នារត់ចូលឡានលឿនដោយរន្ទះនេះជាបងចෝគឺជាមីក្រមគាត់កំពុងនិយាយទូរសាពជាមួយនឹងបងម៉ៅដែលជួលក្រុមគាត់ទៅប្រគំតន្ត្រីឲ្យខ្មោចស្ដាប់កាលពីយប់មិញនោះបងចෝប្រាប់ថា ពួកគាត់ចង់ទៅផ្ទះតែបងមោខតថានៅមានការងារមួយទៀតគឺទៅធ្វើជា model ថតរូបជាមួយស្រីស្រីនៅលើទូកហើយមិនមែនថតធម្មតានោះទេគឺពួកនាងនាងថតដោយស្លៀកឈុត bikini ឬថាឈុត bikini ម្នាក់ម្នាក់ស្វាងចែកដោយគេចាប់ផ្ទះរួចក៏នាំគ្នាធ្វើដំណើរទៅកាន់គោលដៅតែម្ដងទៅដល់សមុទ្របងម៉ាប់និងអាស៊ីក៏នាំគ្នាទៅទិញអីញ៉ាំ រួចក៏បានឃើញខ្ទមអ្នកតាមួយនៅក្នុងទឹកពួកគេបានសួរទៅកាន់អ៊ីលោកមឹកថាតើនោះជាអ្វីអ៊ីនឹងក៏ឆ្លើយថានោះគឺជាខ្ទមអ្នកតាក្របីជាអ្នកតាสมុតដែលគេក៏រូបកោតខ្លាចនេះគឺជាបងតេងគាត់កំពុងតែរោគទិញសន្ទូចដើម្បីស្ទុះត្រីពេលนั้นបងចෝក៏ចូលទៅដល់រួចក៏បានឃើញរូបថតសខ្មៅចាស់មួយសិល្បៈ ជារូបអ្នកភូមិនៅជនជាតិជប៉ុនថតជាមួយនឹងនាងមច្ឆាដែលគេចាប់បានបងចោគាត់មិនជឿនោះទេគាត់ថាវាជារូបកាត់តតែអ្នកលោកសន្ទូចបានប្រាប់ថាវាជារូបពិតអ្នកនៅម្ដុំហ្នឹងគេគោរពនាងមច្ឆាណាស់បើមិនជឿក៏ប្រមាថអីបងតេងក៏สมទុះគេជំនួសមិត្តហើយក៏សុំរូបមួយសន្លឹកនោះទុក សាច់រឿងក៏កាត់ចូលទៅដល់ក្រុមពួកគាត់កំពុងតែរៀបចំថតនៅលើទូកគេនាំគ្នាស្បាយលន់បងចោររបស់យើងបាយជាដេកទៅវិញរួចគាត់ស្រាប់តែយូសាប់ឃើញនាងមច្ឆាធ្វើឲ្យគាត់ភ្ញាក់តែម្ដងទៅនៅកន្លែងបញ្ជាទូកមានបារះម្នាក់បានព្យាយាមអូសទាញអ្នកគ្រប់គ្នាឲ្យទៅកោះមួយឈ្មោះថាកោះមច្ឆាគាត់ថានៅទីនោះមានទេសភាពស្អាតណាស់ ហើយក៏មិនដែលមាននរណាចូលទៅដល់ដែរកាមេរាមែនឬថាមានទេសភាពស្អាតគាត់ក៏បញ្ជាកាប៊ីតែនឲ្យទៅកោះនោះតែម្ដងពេលទៅដល់ស្រីស្រីស្លៀកប៊ីគីនីទាំងនោះក៏នាំគ្នារត់លេងយ៉ាងสบายធ្វើឲ្យប្រော့ប្រោនាំគ្នាដកកចំហរមាត់ມືលាំងផ្លឹកស្មារតីហើយការថតរូបក៏ចាប់ផ្ដើមឡើងបន្ទាប់ពីថតរួចគ្រប់គ្នាក៏រកកន្លែងសំគួរដើម្បីសម្រា បងជោអៃណូក៏បានទៅអង្គុយសាសងជាមួយនឹងនារីម្នាក់ដែលស្អាតជាងគេនៅក្នុងក្រុមនាងឈ្មោះម៉ូលីងប៊ីសនឹងបានដោះស្រាយលំហាត់ទៅហើយស្រាប់តែមានក្រុមមនុស្សចម្លែកដែលរស់នៅលើកោះនោះបាននាំគ្នាចេញមកកាប់សម្លាប់ពួកគេដោយគ្មានយឺនដៃបន្តិចសោះឡើយភ្លាមនោះដែរមេជស្រាប់តែធ្លាក់ភ្លៀងហើយមនុស្សចម្លែកមួយក្រុមទៀតក៏បានបង្ហាញខ្លួនចេញពីក្នុងទឹក ពួកនឹងវាព្រៀបដូចជាបិសាចស៊ុមប៊ីអញ្ចឹងពេលដែលខំអ្នកណាហើយអ្នកនោះនឹងคล้ายតែជាបិសាចដូចពួកវាដែរស្របបីស្រីស្អាតម៉ូលីងរបស់បងចូវនិងបងម៉ាប់ក៏ត្រូវពួកនឹងខំដែរចំណែកបងតេងក៏ត្រូវបិសាចនោះខំជើងជាប់ម ን ឡែងមិត្តទាំងអស់ក៏សម្ rais ថាកាត់ជើងរបស់គាត់ចោលមួយកំណាត់តែម្ដងហើយពេលពួកបិសាចសមុតទាំងនោះចេញមក ក្រុមមនុស្សចំណ lãi ដែលរស់នៅលើកោះក៏បាននាំគ្នារត់បាត់ស្រមោលលុះត្រាតែពេលភ្លៀងរាំងទើបក្រុមបិសាចទាំងនោះនាំគ្នាចូលក្នុងទឹកវិញក្រុមរបស់បងចូបាននាំគ្នារត់ចូលក្នុងព្រៃដើម្បីគេចខ្លួនឲ្យផុតមួយគ្រាសិនសាច់រឿងក៏កាត់ចូលមកដល់ក្រុមមនុស្សចម្លែកទាំងនោះដែលកំពុងតែសម្លាប់នារីស្លៀកប៊ីគីនីម្នាក់ដើម្បីយកសាច់របស់ទៅឲ្យបិសាចស៊ីហើយបិសាចនោះ គ <laughs> ឺជាឪពុករបស់ម្ចាស់ស្រីបាយីដែលជាមេគេនៅទីនោះឯងឪពុកគាត់ខ្លាចជាបែបហ្នឹងក៏ដោយសារត្រូវបិសាចសមុទ្រខំនិយាយពីក្រុមបងចោពេលរត់ដាល់កន្លែងមួយអាស៊ីស្រាប់តែត្រូវគេផ្លុំមចុលព្រឹះចំដៃបណ្ដាលឲ្យដៃគាត់កម្រើកលែងបានហើយពួកនោះថែមទាំងចោលលំពេញមកផងដែរបណ្ដាលឲ្យចំបងមឿនអ្នកកាមេរ៉ាស្លាប់ភ្លាមនៅនឹងកន្លែង ក្រុមរបស់បងចោគឺបានជាប់នៅលើកោះនោះអស់រយៈពេល6ថ្ងៃហើយហើយក៏មិនមានអ្វី hope ក្រៅពីផ្លែឈើប្រៃដែរសាច់រឿងក៏កាត់ចូលមកដល់លើទូកវិញគឺឃើញមានប្រុសស្រីមួយគូស្រីជាជនជាតិជប៉ុនឈ្មោះមីយូគីហើយប្រុសគឺជាជនជាតិថៃដែលជាអ្នកបោកប្រាស់ហើយពួកគេក៏កំពុងតែធ្វើដំណើរឆ្លោះទៅកាន់កោះមច្ឆានោះដែរ ចំណែកអ្នកបើកទូកគឺជាបរិសុទ្ធម្នាក់ដែលណែនាំអូសទាញក្រុមអ្នកថតរូប bikini ឲ្យទៅកោះម្ឆានោះឯងដោយសារគាត់គឺជាបរិវារសម្ងាត់របស់ម្ចាស់ស្រីបាយីដែលនៅលើកោះនោះតែធ្វើជាបរិវារគេនឹងក៏ដោយសារគេចាប់កូនប្រុសរបស់គាត់ដែរពេលនាំអ្នកទាំងពីរនោះមកដល់កោះហើយអ្នកបើកទូកនឹងក៏ឆ្លៀតចូលទៅជួបនឹងម្ចាស់ស្រីដើម្បីសុំជួបកូន ប៉ុន្តែម្ចាស់ស្រីមិនអនុញ្ញាតឡើយនិយាយពីក្រុមរបស់បងជោវិញពេលក្រឡេកមើលពីលើភ្នំទៅក៏ឃើញទូករបស់ប្រុសស្រីមួយគូនោះហើយបងជោក៏ប្រ້າງអាអួយអាអឹមនិងអាតុងឲ្យចោះទៅយកទូកហើយគាត់និងអាស៊ីនៅគ្រាបងតេងដាច់ជើងចោះពីលើភ្នំប៉ុន្តែពេលបីអ្នកនោះហែលទៅយកទូកបើជាពួកបៃសាច់សមុតចេញមកបងអាកដំណើរធ្វើឲ្យពួកគេមិនអាចយកទូកបាន ចំណែកបងចូវបងតេងនិងអាស៊ីក៏ត្រូវគេចាប់បានរួមជាមួយនឹងប្រុសស្រីមួយគូនោះផងដែរពេលម្ចាស់ស្រីបាយីចេញមកនាងក៏មើលមីយូគីស្គាល់ថាគឺជាអ្នកដែលធ្វើឲ្យកើតមានពពុះបិសាចកាលពីជំនាន់មុនម្ចាស់ស្រីក៏បញ្ជាកូនចៅឲ្យសំឡាប់នាងជប៉ុនម្នាក់នោះតែចៃដន្នពេលហ្នឹងបីអ្នកគននារីរបស់បងចូវក៏មកជួយតន់ ពួកគេបានរើសយកដុំថ្មគប់កូនចៅម្ចាស់ស្រីចំណាត់ខ្មាងទាំងប៉ុន្មានក៏បានរត់គេចខ្លួនអស់រត់ទៅដល់កន្លែងមួយក្រុមបងជោក៏ចចេកគ្នាពីរឿងនាងម្ឆាហើយទៅបងតេងក៏បានដករូបថតដែលសុំពីកន្លែងលុកសន្ទូចយកមកចែកគ្នាមើលទើបស្គាល់ថាម្នាក់ក្នុងរូបនោះគឺជាម្ចាស់ស្រីបាជីព្រោះកាលនោះនាងត្រូវបានគេបង្ខំឲ្យញ៉ាំសាច់នាងម្ឆា តើຖືឲ្យសាច់ចាំនឹងនៅតែក្មេងតែមិនមែនជីវិតអមតៈឡើយហើយម្នាក់អ្នកបកប្រែនោះក៏និយាយដែរថាកាលជំនាន់នោះជួនជាតិជប៉ុនគេបានចាប់នាងម្ឆាយកទៅលុកនៅស្រុកជប៉ុនព្រោះគេជឿថាសាច់របស់នាងម្ឆាវាធ្វើឲ្យមនុស្សមានសុខភាពល្អក្មេងជាងចាស់បន្តិចក្រោយមកអ្នកបើកទូកដែលត្រូវម្ចាស់ស្រីចាប់កូនយកទៅនោះក៏បានមកជួបនឹងក្រុមបងចោ គាត់ក៏និយាយថាគាត់នឹងជួយអ្នកគ្រប់គ្នាព្រោះគាត់ក៏ចង់រំដោះកូនគាត់ទៅវិញដែរនិយាយពីគ្នាបងចោ៣អ្នកទៀតគឺត្រូវកូនចៅមកចាស់ស្រីបាយីសម្រាប់អស់ម្នាក់បាត់ទៅហើយត្រៀមនឹងសម្រាប់២អ្នកទៀតមេឃស្រាប់តែធ្លាក់ភ្លៀងហើយថែមទាំងរញ្ជួយដីទៀតផងអាអ៊ុយអាអឹមនោះក៏រត់ខ្លួននឹងរត់ទៅចាប់មកចាស់ស្រីបាយីធ្វើជាចំណាត់ខ្មាំងចំណែកក្រុមរបស់បងចោឯណោះ កណោមគ្នាចូលទៅជ្រោកភ្លៀងក្នុងរូងភ្នំមួយរួចក៏បានឃើញក្នុងនោះមានសត្វតែសភវុត្ររួមនឹងនាងមច្ឆាក្រៀមស្វិតក្រញងមួយផងដែរពួកគេក៏នាំគ្នាចាក់ចេញពីរូងភ្នំសម្ដៅទៅសមុទ្រដើម្បីលាងលើទូកហើយក៏បានយកសភវុត្រទាំងនោះទៅការពីខ្លួនថែមទាំងបានយកនាងមច្ឆាក្រៀមស្វិតនោះទៅជាមួយផងដែរ អាអ៊ុយនិងអាអឹមក៏បានចាប់ម្ចាស់ស្រីដើរសំដៅទៅរកទូកដូចគ្នាប៉ុន្តែពេលនោះភ្លៀងវាមិនតន់រាំងនៅឡើយចំណែកពួកបិសាចក្នុងសមុទ្រក៏បានឡើងមកតាមទឹកភ្លៀងនឹងដែរអញ្ចឹងទៅក្រុមរបស់បងចូក៏បានជួបគ្នាជាមួយនឹងពួកបិសាចសាជាថ្មីរួចការប្រយុទ្ធក៏ចាប់ផ្ដើមឡើងមួយទៅដូចមិនទំនងឆ្នះ ម្ចាស់ស្រីបាយីក៏ស្រែកប្រាប់ក្រុមគ្នាថាឲ្យសម្លឹងភ្នែកពួកបិសាចទាំងនោះឲ្យជាប់ពួកវានៅនឹងស្ងៀមក្រោយពេលធ្វើតាមពួកវាក៏នៅស្ងៀមពិតមែនវាចងរាយអីបងចោគាត់កំពុងតែសម្លឹងភ្នែកបិសាចស្រីឈ្មោះម៉ូលីងដែលស្លៀកឈុតប៊ីគីនីភ្លាមនោះអាវរបស់នាងក៏របូតខ្សែបងចោក៏បងវាយទឹះដៅភ្នែកមើលដើមទ្រូងគេទៅវិញអញ្ចឹង បីសាច់នោះក៏ចាប់ផ្ដើមមានសកម្មភាពធ្វើឲ្យក្រុមគ្នាជាលាចលងាកមើលទៅបងចោលក្រុមគ្នារួចពួកបីសាច់ក៏បានຈັດការពួកគេតែម្ដងនិយាយពីនារីជប៉ុនមីយូគីនាងបានរត់គេចខ្លួនដោយបានលួចយកនាងមច្ឆាទៅជាមួយផងដែរដោយសារម្ចាស់ស្រីបាយីរីរៀងដំណើររបស់នាងមីយូគីក៏ចាប់ម្ចាស់ស្រីមួយដាវហើយក៏ដាក់មីផាយទៅ នេះដល់ហាមចុងក្រោយម្ចាស់ស្រីបានប្រាប់ទៅបងចោឲ្យទៅតាមយកនាងម៉ាឆាបោះចូលក្នុងទឹកសមុទ្រគ្រប់យ៉ាងនឹងប្រែជាល្អប្រសើរវិញហើយបងចោព្យាយាមហ่าទៅតាមមីយូគីរួចក៏ដណ្ដើមបាននាងម៉ាឆាបោះចូលក្នុងទឹកសមុទ្រប្រងខੰងពេកមីយូគីក៏ចាក់បងចោមួយស្នោបណ្ដាលឲ្យធ្លាក់ចូលក្នុងទឹកពេលនោះនាងម៉ាឆាក៏មានជីវិតជីវាឡើងវិញ ភ្លៀងក៏ចាប់ផ្ដើមរាំងក្រំបីសាច់สมុតក៏បញ្ឈប់សកម្មភាពតាមមើលប្រហែលអស់ជីវិតហើយចុងក្រោយកូនចៅរបស់ម្ចាស់ស្រីបាយជីនៅសល់តែម្នាក់ប៉ុណ្ណោះមួយសន្ទុះក្រោយមកបងចៅក៏បានដឹងខ្លួនតែមិនទាន់ផុតគ្រោះនៅឡើយទេពេលនោះគឺមានត្រីឆ្លាមមួយក្បាលបានហែលមកដល់រួចក៏លៀបបងចៅចូលក្នុងពោះបាត់ទៅ តែជាសំណាងល្អត្រីឆ្លាមនឹងវាបានហែលតាមចំណីទៅទៅនៅលើឆ្នេររួចអ្នក lok សន្ទូចនឹងបានវះពស់ឆ្លាមនោះក៏ឃើញបងចោទធ្លីចែងមកក្រៅស្ទើតែដាច់ខោស្លាប់ទៅហើយរឿងមួយម៉ោងគន្លះក៏បានបញ្ចប់ត្រឹមនេះឯងសូមអរគុណប្រិយមិត្តអ្នកអានគាសូមជម្រាបលា